វិសាបុណ្យមីគូឲ្យជ្រះថ្លាថ្ងៃព្រះសាស្តាសម្មាសម្ពុទ្ធប្រសូតចាកកោស្អាតបរិសុទ្ធវិសេសបំផុតនៅក្នុងលោកាវិសាបុណ្យមីថ្ងៃទ្រង់ត្រាស់ដឹងដែលទ្រង់រំពឹង។